នេះគឺជា Toyota Alpha សេរីឆ្នាំ2024ដែលផ្លាស់ប្ដូររូបរាងទាំងស្រុងក៏ដូចជាបច្ចេកវិទ្យាទំនើប Toyota Alpha នេះត្រូវបានគេចាត់ទុកថាជារថយន្តវ៉ែនដែលរក្សាទម្ងន់នៅក្នុងការបើកបរបានល្អបំផុតបងប្អូននៅក្នុងការឌីហ្សាញរូបរាងថ្មីនេះគឺ Toyota បានឌីហ្សាញជាមួយនឹងភ្លើងមុខក៏ថ្មីភ្លើងសញ្ញាក៏ថ្មីបច្ចេកវិទ្យាខាងក្នុងទាំងអស់សុទ្ធតែថាច់ទាំងអស់បងប្អូនទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់ផងដែរថានេះគឺជារថយន្តវ៉ែនដែលស័ក្តិសមបំផុតសម្រាប់មនុស្សចាស់សម្រាប់ក្មេងជិះទៅរៀនហើយក៏សម្រាប់ថ្នាក់ដឹកនាំនៅក្នុងការធ្វើដំណើរទៅបំពេញការងារបងប្អូនប្រកាសជាឆ្ងល់ថាតើរថយន្តនៅពីក្រោយខ្នងខ្ញុំនេះតម្លៃប៉ុន្មានរថយន្តនេះគឺមានតម្លៃ 207,000 ដុល្លារហើយសម្រាប់បងប្អូនទាំងអស់គ្នាបើចង់ទិញគឺបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បាននៅ The Lac Auto ហើយសម្រាប់ spec នៅពីក្រោយខ្នងខ្ញុំនេះគឺជា spec full តែម្ដងដែលមានជាមួយនឹង head up display មានជាមួយនឹង camera record មានជាមួយនឹង DVD តែម្ដងបងប្អូនត្រូវការរថយន្ត full បែបនេះបងប្អូនអាចអញ្ជើញជ្រើសរើស The Lac Auto បាន The Lac Auto មានទីតាំងបណ្ដោយផ្លូវមនីវងចុះពីអគារ42ជាន់ប្រហែលជា500ម៉ែត្របងប្អូននឹងឃើញ The Lac Auto នៅខាងស្ដាំដៃបងប្អូនមកមើលពីចំហៀងវិញនៅពេលដែលយើងចូលមកដល់ចំហៀងគឺយើងនឹងឃើញ logo Alpha នេះនៅខាងចំហៀងតែម្ដងដែល logo នេះបង្ហាញអំពីផលិតភាពហើយចំពោះការ design កញ្ចក់នេះមើលទៅប្រៀបដូចជាព្រួញអញ្ចឹងហើយរថយន្តនេះក៏មានជាមួយនឹងភ្លីផងដែរបងប្អូនមកមើលពី stop ក្រោយចំពោះ stop ក្រោយគឺបាន design មកលក្ខណៈថាក្រហមហើយមានឆ្នូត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 ឡាយបន្តិចបន្តិចដែលមើលទៅគឺបង្ហាញអំពីភាពផលិតភាពក៏ដូចជាគុណភាពរបស់រថយន្ត Toyota នេះផ្ទាល់តែម្ដងកុំឲ្យខាត់ពេលតោះយើងទៅមើលខាងក្នុងបាទប្រមាណចំណុចដែលខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាប្រកាសជាបងប្អូនអត់ដែលធ្លាប់បានឃើញជាមួយនឹងរថយន្តផ្សេងៗទេបងប្អូនមើលកៅអីនៃការ design ថ្មីរលោងស្អាតតែម្ដងហើយនៅទីនេះគឺមាន design ជាមួយនឹងក្រូមបន្តិចមកមើលទៅប៉និតខ្លាំងហ៎បងប្អូនអស់គ្នាហើយបើយើងនិយាយទៅនេះកន្លែងនេះដូចយើងពាក់អាវធំនៅពីក្រោយចឹងយើងអង្គុយក្នុងកៅអីនេះគឺដូចយើងកំពុងតែពាក់អាវធំគ្របពីក្រោយហើយបើកន្លែងនេះបងប្អូននេះគឺជាកន្លែងសេរីកៅអីថ្មីដែលគេបំពាក់មកគឺក្បែរដៃយើងតែម្ដងបងប្អូនអស់គ្នាហើយខាងនេះវិញគឺងាយស្រួលសម្រាប់យើងមិនបាច់សេរីអីលូកដៃឆ្វេងឆ្វាយទេគឺយើងប្រើតែអេក្រង់ Touch នេះមួយគឺគ្រប់គ្រាន់តែម្ដងយើងអាចបញ្ជាបានគ្រប់បែបយ៉ាងមុននឹងឡើងរថយន្តនេះខ្ញុំសូមប្រាប់ពីលក្ខណៈពិសេសនៃការ design ថ្មីដៃតោងងាយស្រួលឡើងមែនទែនចាស់ចាស់អ៊ំពូមីងដែលឈឺជង្គង់ងាយស្រួលក្នុងការតោងឡើងបងបងស្រីស្រីដែលស្លៀកសពុតហូលសពុតបត់ក៏ងាយស្រួលឡើងដែរគឺមានន័យថាការដែលឡើងលើរថយន្តនេះមិនពិបាកទេហើយពេលដែលយើងឡើងឬក៏ចុះម្ដងម្ដងមានអារម្មណ៍ថាក្លីបខ្ពស់តែម្ដងបងប្អូនអរគ្នាមើលទៅក្លីបហ្មងហើយយើងអាចតោងចេះក៏បានដែរចាស់ចាស់ក៏ចូលចិត្តតោងចេះបងប្អូនអរគ្នាហើយនៅពេលដែលយើងចូលមកអង្គុយក្នុងរថយន្តនេះគឺប្រៀបដូចជាយើងកំពុងអង្គុយនៅក្នុងគេហៅថាយន្តហោះ business class អញ្ចឹងបងប្អូនអរគ្នាខាងនេះខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីខាងលើថាតើភាពទំនើបរបស់រថយន្តនេះមានអីគេខ្លះបងប្អូនចំណុចមុនគេគឺខ្ញុំចង់បង្ហាញអំពី Rido នៅក្នុងការបិទទាំងអស់បាទអញ្ចឹងខាងនេះវិញគឺ Rido គឺតម្លាក់ពីលើមកហ្មងតាំងពីដើមមក Toyota អត់ដែលបានធ្វើ Rido នៅក្នុងការតម្លាក់ជាលក្ខណៈថាប្រើ motor ណាទៅនឹង Toyota Alpha និង Lexus LM ទេដែលបានបំពាក់ជាមួយនឹងហើយមិនត្រឹមតែបំពាក់ខាងនេះទេបងប្អូនអរគុណបំពាក់ដល់ក្រោយទៀតនេះយើងតម្លាក់មកខាងក្រោយមានកន្លែងបិទទៀតបាទនោះគឺកំពុងតម្លាក់បាទហើយបើដំបូលលើវិញគឺបើកដំបូលទាំងសងខាងហ្មងបងប្អូនអរគុណបើកដំបូលសងខាងយើងអាចលោកដៃចុចបិទចេះក៏បានដែរបងប្អូនអរគុណឬក៏យើងបញ្ជានៅក្នុងគេហៅថា Touch នេះក៏បានដែរបាទបាទអេក្រង់ Touch នេះក៏យើងអាចបញ្ជាបានដែរអេក្រង់ Touch នេះយើងអាចបញ្ជាជាមួយនឹងម៉ាស៊ីនត្រជាក់យើងបញ្ជាជាមួយកៅអីយើងបញ្ជាបានគ្រប់បែបយ៉ាងជាពិសេសគឺទៅលើអំពូលភ្លើងនៃដំបូលនេះតែម្ដងបងប្អូនមើលអំពូលភ្លើងនេះគឺយើងអាចសេរីឲ្យពណ៌រៀងលក្ខណៈថាសេរីពន្លឺបានណាដូចបងប្អូនត្រូវការថតវីដេអូថតអីចឹងគឺយើងអាចសេរីពន្លឺបានចេញចង់ពណ៌ខៀវឬក៏អីក៏បានដែរអញ្ចឹងយើងអាចដូរពណ៌បានទាំងអស់យើងដូរពណ៌ស្វាយពណ៌ខៀវឬក៏ពណ៌អីយើងចុចមកគឺដូររហូតអ្វីដែលពិសេសមួយទៀតគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីប្រព័ន្ធតន្ត្រីបងប្អូនអស់គ្នានេះយើងចុចមកគឺធ្លាក់អេក្រង់នេះតែម្ដងបងប្អូន spec ហ្នឹងតើតា spec រថយន្ត Toyota Alpha Taiwan มันមាន spec ហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលទិញរថយន្ត spec ផ្សេងប្រកាសជាអត់មានហ្នឹងបងប្អូនតើតាទិញ spec Taiwan អញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនអស់គ្នា spec ប្រទេសផ្សេងផ្សេងគឺអត់តន់មានទេហើយកន្លែងនេះងាយស្រួលដាក់ហ្មងហើយនេះយើងងាយស្រួលតោងងើបបងប្អូនអស់គ្នាហើយបើសិនជាយើងមើលកន្លែងនេះគឺប៉និតហ្មងស្អាតមែនទែនបងប្អូនចំណុចមួយដែលខ្ញុំចង់បង្ហាញបងប្អូនពីភាពប៉និតសំបីតាកន្លែងព្រិលម៉ាស៊ីនត្រជាក់នេះក៏ស្អាតដែរណាបងប្អូនមើលស្អាតមែនទែនហើយកន្លែងនេះយើងអាចដាក់អីវ៉ាន់បានយើងអាចដាក់ដុយសាកសម្រាប់យើងដាក់ម៉ាស៊ីន print ឬក៏ដោតដុយជាមួយនឹង HDMI ពី computer សម្រាប់មើលរឿងមើលអីបានទាំងអស់មើលជាមួយនឹងអេក្រង់នឹងបានហើយកន្លែងនេះយើងអាចដាក់អីវ៉ាន់បានបងប្អូនអស់គ្នាដាក់អីវ៉ាន់បានហើយចំណុចមួយទៀត
ខ្ញុំបង្ហាញជូនបងប្អូនអស់គ្នាអំពីភាពម៉ាស៊ីនត្រជាក់ឡាននេះបើសិនជាយើងនិយាយពីម៉ាស៊ីនត្រជាក់មួយគឺមិនបាច់បារម្ភទេចំណុចខ្សោយរបស់រថយន្ត van ទាំងអស់គឺភាគច្រើនគឺងាប់រស់នៅកន្លែងម៉ាស៊ីនត្រជាក់ឡានខ្លះខំ customize ម៉ាស៊ីនត្រជាក់ប៉ុន្តែម៉ាស៊ីនត្រជាក់ប្រើអត់គ្រប់ក៏ប៉ុន្តែសម្រាប់ Toyota Alpha ខ្ញុំឃើញថាម៉ាស៊ីនត្រជាក់គ្រប់កន្លែងតំណងលើដំបូលស្រោចពីលើមកគ្រប់ស្រោចមកគ្រប់កន្លែងហ្មងហើយទោះបីតែរថយន្តនេះមានរហូតដល់7កៅអីមែនបងប្អូនអរគ្នាក៏ប៉ុន្តែម៉ាស៊ីនត្រជាក់គឺមិនអោយយើងខកបំណងទេមានដល់ខាងក្រោមទៀតណាបងប្អូនអរគ្នានេះមានដល់ខាងក្រោមនេះក៏ម៉ាស៊ីនត្រជាក់ដែរណាបាទម៉ាស៊ីនត្រជាក់ហើយមានកន្លែងសម្រាប់ដាក់ឯវ៉ាន់ទៀតគេង space ហ្មងកំពូលរថយន្ត van ដ៏ប្រណិតរបស់ Toyota មួយនេះគឺបានបំពាក់ជាមួយនឹងកៅអីត្រជាក់ក្តៅទាំង4តែម្ដងមិនអោយចំណែនគ្នាទេមិនថាតកង់មិនថាអ្នកអមជាមួយតកង់ឬក៏ VIP នៅខាងក្រោយទេហើយបើយើងនិយាយអំពីពូកស្បែកវិញគឺស្អាតមួយយ៉ាងម្នាក់តែម្ដងដោយសារតែនេះគឺជារថយន្តដែលបំពាក់ជាមួយនឹង full option ដូច្នេះហើយរថយន្តនេះមានជាមួយនឹង camera សម្រាប់ធ្វើការ record មានជាមួយនឹង head up display មកជាមួយស្រាប់ head up display នេះគឺប្រើប្រាស់ជាលក្ខណៈដូចជាអេក្រង់មួយអញ្ចឹងដែលបង្ហាញពណ៌មានសម្រាប់តកង់នេះបានច្បាស់តែម្ដងហើយវាពាក់ព័ន្ធជាមួយនឹងចង្កូតនេះផងដែរចំពោះការសេរីចង្កូតនេះគឺប្រើប្រាស់ជាលក្ខណៈ touch បងប្អូនអរគ្នា touch ចុចសង្កត់ដោយប៊ូតុងក៏បានយើងចង់ touch ក៏បានដែរអញ្ចឹងចង្កូតនេះគឺdesign មកមានជាមួយនឹងឈើមានជាមួយនឹងស្បែកលាយគ្នាទៅគឺស្អាតមែនទែនស្លាស់ល្អមែនទែនបងប្អូនខ្ញុំកម្រឃើញរថយន្ត van ណាដែលបំពាក់ជាមួយនឹងចង្កឹះលេខនៅនឹងចង្កូតដែលយើងអាចថែមថយលេខនេះបានណា Alpha មានហើយបងប្អូនអរគ្នាបើយើងនិយាយអំពីអេក្រង់នេះវិញបងប្អូនអរគ្នាអេក្រង់ធំល្អហ៎បងប្អូនអរគ្នា Touch screen ហើយមានភ្ជាប់ជាមួយនឹង Apple CarPlay អាចបញ្ជាម៉ាស៊ីនត្រជាក់ក៏ដូចជាបង្ហាញអំពីកម្រិត Media គឺច្បាស់ល្អម៉ាស៊ីនត្រជាក់យើងសេរីមក design មកជាប់ហ្មងហើយយើងសេរីមកឃើញលេខតួលេខនៅនេះហ្មងបងប្អូននរនេះមើលឃើញទេឃើញតួលេខស្អាតមែនទែនហើយនេះគឺកាមេរ៉ា360 view ជុំវិញហ្មងបាទដោយសារតែក្នុងពេលដែលខ្ញុំកំពុងថតនេះគឺមនុស្សនៅជុំវិញតែបើសិនជាពេលដែលបងប្អូនកំពុងបើកគឺប្រៀបដូចជាយើងកំពុងតែមើលរថយន្តធ្លុះអញ្ចឹងកុងតឺនៅខាងនេះវិញគឺជាកុងតឺប្រើប្រាស់ជាមួយនឹង screen តែម្ដងដែលបង្ហាញព័ត៌មានបានច្បាស់ច្បាស់ល្អទាំងព័ត៌មានរបស់កម្រិតនៃ hybridកម្រិតនៃការយើងប្រើប្រាស់ option គឺបាន perfect តែម្ដងបងប្អូនមើលចង្កឹះលេខថ្មីចង្កឹះលេខស្អាតមែនទែនហើយមានជាមួយនឹង hold on សម្រាប់ជិះក្នុងក្រុងមានប្រើប្រាស់ជាមួយ EV stabilize off eco mode ហើយកន្លែងនេះក៏មានជាមួយនឹងសម្រាប់សាកថ្ម wireless ប៉ុន្តែ Toyota សេរីថ្មីនេះប្រើប្រាស់ជាមួយនឹងប្រភេទ USB Type C ទាំងអស់តែម្ដងដោយគេគិតថាបច្ចុប្បន្ននេះគឺកម្រិតនៃការប្រើប្រាស់ដោយសារសម្រាប់ទូរស័ព្ទឬក៏សម្រាប់ iPad គឺប្រើប្រាស់សិតតែ Type C ដូច្នេះហើយ Toyota ក៏បាន design update ជាប្រញាប់ហ្មងដាក់ Type C បងប្អូនមើលទ្វារចំហៀងនេះគឺមានកន្លែងសម្រាប់យើងបិទបើកទ្វារ reset កៅអីសម្រាប់ចង្វាយខាងក្រោយហ្នឹងគឺ Market Play តែម្ដងមិនត្រឹមតែមានកុងតាក់ខាងនេះសម្រាប់តែពេលដែលចង្វាយគាត់ចុះពីលើឡានហើយហើយគាត់ពិបាកនៅក្នុងការ reset គឺនៅខាងឆ្វេងដៃស្រាច់តែម្ដងចុចមកគឺបានតែម្ដងតែបើសម្រាប់អ្នកដែលប្រើប្រាស់ដៃស្ដាំគឺនៅខាងលើដំបូលតែម្ដងបងប្អូនអរគ្នាឃើញទេគឺនៅលើតែម្ដងអញ្ចឹងល្មមតែម្ដងដោយសារតែរថយន្តនេះមានទម្ងន់រហូតដល់2290គីឡូដូចនេះ Toyota បានសម្រេចចិត្តដាក់ម៉ាស៊ីនដែលមានពីស្តង់ត្រឹមតែ 2.5 លីត្រទេបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែជំនួយដោយប្រព័ន្ធ Hybrid បងប្អូនខ្ញុំសូមបញ្យលតាក់ទងនឹងប្រព័ន្ធគ្រឿងក្រោមរបស់ Toyota បន្តិច Toyota បានដាក់ជាមួយនឹងម៉ាស៊ីនដែលមានពីស្តង់4ដាក់ទៅតឹងនៃតួតែម្ដងហើយភ្ជាប់ជាមួយនឹងប្រព័ន្ធ Hybridភ្ជាប់ជាមួយនឹងប្រអប់លេខក៏ប៉ុន្តែចំពោះប៉ុងក្រោយគឺភ្ជាប់ជាមួយនឹងប៉ុង Hybrid ដែលដូចនេះហើយបានជា Toyota ឲ្យនិយមន័យរថយន្តនេះថាជារថយន្តដែលដំណើរការដោយប៉ុង2ដែលមានបង្វិលកង់ទាំង4ក៏ប៉ុន្តែប៉ុងក្រោយគឺប្រើប្រាស់ជាមួយជាលក្ខណៈថាប៉ុងភ្លើងនោះហើយគេហៅថា E4 បងប្អូនទងន់ប៉ុណ្ណឹងមានប៉ុណ្ណឹងម៉ាស៊ីនប៉ុណ្ណឹងពិតជាសំចៃមែនទែនការប្រើប្រាស់រថយន្ត Toyota ដែលមានលក្ខណៈ Hybrid គឺជាការជំរើសដ៏ឆ្លាតវៃសម្រាប់ Toyota តែម្ដងដែលធ្វើឲ្យអ្នកប្រើកាន់តែសន្សំចំណាយកាន់តែចំណាយតិចទៅលើការប្រើប្រាស់មិនថាសូម្បីតែការបង់ពន្ធក៏ដូចជាការប្រើប្រាស់ប្រចាំថ្ងៃបងប្អូន Toyota មិនភ្លេចជាមួយនឹងការបំពាក់ជាមួយនឹងប្រព័ន្ធគ្រឿងក្រោមគឺជាប្រព័ន្ធទប់លំនឹងបែបស្លាបព្រាជីវតែម្ដងហើយ Toyota ក៏បានសន្និដ្ឋានថាការទប់លំនឹងប្រភេទស្លាបព្រាជីវនេះគឺចែកទងន់បានយ៉ាងល្អបំផុតនៅក្នុងការដែលធ្វើដំណើរនៅលើផ្លូវមិនថាផ្លូវជំហុកឬក៏ផ្លូវដែលមានឧបសគ្គឬក៏ឡាគួរទេដែលបណ្ដាលឲ្យអ្នកដែលជិះក្នុងរថយន្តមិនមានអារម្មណ៍ថាធេងធូងឬក៏ពុលឡើយបងប្អូនប្រព័ន្ធគ្រឿងក្រោមនេះគឺដំណើរការដោយប្រភេទ Frank Gear ABS ដែលធ្វើឲ្យរថយន្តនេះងាយស្រួលនៅក្នុងការបញ្ឈប់ល្បឿនហើយ Frank នីមួយៗ
គឺប្រើប្រាស់ជាមួយនឹងថាសដែលមានគេហៅថាខ្យល់ចេញចូលដែលធ្វើឲ្យថាសនឹងគឺងាយស្រួលក្នុងការត្រជាក់នៅពេលដែលយើងធ្វើដំណើរឬក៏យើងកងលើហ្វ្រាំងម្ដងម្ដងយ៉ាន19អ៊ីងអាលុយមីញ៉ូមកង់ធំស្អាតមើលទៅគឺពេញលក្ខណៈតែម្ដងហើយខ្ញុំសូមបញ្ជាក់ផងដែរថានេះគឺជារថយន្ត Van ដែលល្អបំផុតឯងនៅក្នុងឆ្នាំ2024នេះបាទទោះបីខ្ញុំខំអធិប្បាយអំពីរថយន្ត Toyota Alpha ល្អយ៉ាងណាក៏ដោយក៏មិនដូចអារម្មណ៍ដែលបងប្អូនមកប៉ះផ្ទាល់ទេអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ទិញរថយន្ត Toyota Alpha អាចអញ្ជើញមកប៉ះរថយន្តនេះផ្ទាល់នៅ Deluxe Auto បានហើយជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចុច Like ហើយនិង Share ខ្ញុំនឹងរិះរោវិធីយ៉ាងណាដើម្បីឲ្យបងប្អូនដែលតែងតែ Like ហើយនិង Share វីដេអូនេះទទួលបាននៅគេហៅថាកាដូអំពីរូបខ្ញុំបាទជាចុងក្រោយបំផុតខ្ញុំសូមគោរពជូនពរបងប្អូនទាំងអស់គ្នានិងជម្រាបលា